ទទួលបានការបញ្ចុះតម្លៃ50%បងប្អូនទិញ2ដបក៏ទទួលបានការបញ្ចុះតម្លៃ50%និង free ដឹកពិសេសបងប្អូនទិញ3ដបបងប្អូនក៏ទទួលបានការបញ្ចុះតម្លៃ50%និងទទួលបាន free ទឹកដែរបាទអរគ្នានឹងបងប្អូនដែលកំពុងមានបញ្ហាធំក្លិនស្បែកជើងធំក្លិនស្អប់ជើងណាបងប្អូនដែលពាក់ស្បែកជើងយូរយូរមកមានបញ្ហាធំក្លិនធំជួរធំពួរជាពិសេសបងប្អូនប្រុសៗដែលពាក់ស្បែកជើងពូបែតាគ្រប់ទាំងអស់បងប្អូនអត់បញ្ហាទៀតទេចឹងខ្ញុំមានដំណោះស្រាយមួយគឺជាប្រភេទម្សៅបាត់ក្លិនស្បែកជើងក្លិនស្អប់ជើងចឹងអត់ពិបាកទេបងប្អូនបងប្អូនគ្រាន់តែមកកម្របមកបងប្អូនគ្រាន់តែចាក់ចូលក្នុងស្បែកជើងមក OK ប៉ុណ្ណឹងមកណា OK ហើយបងប្អូនចាក់ត្រង់មក OK ចឹងបងប្អូនគួរសតគុណបងប្អូនពាក់ OK ណាចឹងសម្រាប់បងប្អូនជាពិសេសខែនេះខែភ្លៀងចឹងបងប្អូនដែលធ្វើដំណើរឬក៏ពាក់ស្បែកជើងទៅមកវិញទៅធំស្ទឹកស្បែកជើងធំអួធំអីបងប្អូនអត់អត់បងប្អូនគាត់តែចាក់ម្សៅហើយគឺ OK មកចឹងសម្រាប់បងប្អូនដែលត្រូវការអាចទំនាក់ទំនងបានតាម chat តាម Telegram ទេអរគុណ។